ឡូវយើងចូលដល់តេកាទី8នេះថ្មីចាស់ទេញញោមណាអថ្មីយើងថ្មីថ្មីថ្ងៃហ្នឹងការពិតយើងរៀនក៏រៀនហើយម្ដងពីរដងដែរមែនទេណោះចាបើសិនជាថ្មីចាស់ក៏ខ្ញុំមិនបញ្យល់លឿនអញ្ចឹងដែរញញោមណាអានេះសម្រាប់ញញោមចេះហើយភាសាដែរហើយណោះហើយនៅអ្នកថ្មីដល់យើងប្រឹងរៀនបន្តិចអញ្ចឹងណាណោះឥឡូវមើលក្នុងទី3ហ្នឹងទី8ហ្នឹងក៏មាន3បទដូចគ្នាអញ្ចឹងញោមណាឥឡូវយើងមើលនេះទស្សនេនៈបហតាពាធម្មាញោមមើលណាអានេះរីសភាពធម៌ទាំងឡាយដដែលទេប្រែណានេះបហតាពាហ្នឹងគេថាគប្បីលះបង់យើងប្រែអញ្ចឹងហ្មងណាបហតាពាយើងចំណាំអញ្ចឹងចុះយើងអត់រៀនបល័យណាអើលេខ3នេះយើងទស្សនេនៈដោយអ្នកដោយគឺចេញមកពីតតិយាវិភ័ណ្ឌនេះបល័យណាដោយទស្សនៈគឺយើងក៏ទស្សនៈហ្នឹងគេលោកបញ្ជាក់យើងធ្វើថាគឺសោតាបតិមៈអញ្ចឹងសោតាបតិមៈលះបានអីគេខ្លះមិនទិដ្ឋិកតសម្បយុទ្ធចិត្ត4និងវិជិកឆាមួយមែនទេចាអញ្ចឹងដល់យើងជាមើលអង្គធរនេះអង្គធរមើលណាណ៎មកនេះអង្គធរបានដល់ទិដ្ឋិកតសម្បយុទ្ធចិត្ត4វិជិកឆាសម្បយុទ្ធចិត្ត1ចេតសិកមាន22បូកអេសាមច្ឆរិយៈខ្ញុំចង់ប្រាប់ជាញញោមយើងរៀនហើយណាអេសាមច្ឆរិយៈគឺជាកូនចៅរបស់ណាគេញញោម តូចកៈ តោចតកៈ4មែនទេចាកូនចៅរបស់តោសៈមែនទេចាអញ្ចឹងហេតុអីសោតាបានបកលលោកលះដាច់2ទៀតនៅក្នុងអា4ហ្នឹងណាមកពីលោកអត់មានអាហ្នឹងទេអញ្ចឹងបានសោតាបានបកលលោកអត់កំណាញ់ទេញោមណាអត់ចំណែនកំណាញ់ឲ្យយើងទេអញ្ចឹងយើងមើលនេះទិដ្ឋិ4ទិដ្ឋិកតសម្យុទ្ធចិត្ត4លោភៈ4នេះមានចេតសិកចុះប៉ុន្មានយើងរកចេតសិកសិន 13 13បូកនឹងបូកនឹងយើងយើងយើងក៏4 3ហើយ2មែនទេចាហើយរួចតើវិជ័យកឆាមួយនេះវិជ័យសាសម្យុទ្ធចិត្តមួយយើងលើសតែមួយគឺវិជ័យកឆាមែនទេអញ្ចឹងយើងថែមវិជ័យកឆាមកព្រមទេយើងព្រមទេអញ្ចឹងអាប៉ុននេះឃើញម៉ាននេះប៉ុននេះឃើញម៉ាននេះចា10មែនទេចាចា10បូក13ឃើញម៉ានហើយចុង23ចុងកន្លែងនេះគេមិនឃើញ22អញ្ចឹងយើងមើលមើលយើងលើសអីគេខ្វះអីចាអាមិនវាអត់តាក់តងវាកំពុងតែបោកហើយចាឥឡូវចាំមើលមើលនេះទិដ្ឋិកតាសម្បយុទ្ធចិត្ត4ហើយលើអីបានមិនគេយកតែ22ញើមើលសិនមើលអានេះគឺមកចាក់យើងសេចេះមកណាច្បាស់ឈប់14យើងអត់បានគិតម្ដងទៀតកន្លែងហ្នឹង4 3 4 2កន្លែង3ទៅ2ណា អូផ្លេចអានេះគឺប្រាប់ញ៉ានេះអានេះមិនលោកផ្យាយទិដ្ឋិអានេះអរគុណច្រើនអានេះមិននៅខាងចំហៀងទិដ្ឋិមែនទេចាហើយមានមាននេះមកពីណាធ្វើបាបខ្ញុំចឹងណានេះគ្រូអានេះគឺ19 19នេះមែនទេចាំ22ត្រូវណាហើយរួចទៅឲ្យបោកថែមអ៊ីសាមច្ឆរិយៈអត់យក24គឺគេថែមឲ្យយើងឃើញចឹងហ្មងហេតុអីញញមើលនេះតោសៈវាមាន4មែនទេមានតោសៈតោសៈអ៊ីសាមច្ឆរិយៈហើយកុកចៈចឹងញញចំណាំនេះអាពីរនេះគឺសោតាលះដាច់ហើយតោះណានេះថែមពីរនឹងទៀតសោតាលះថែមពីរនឹងទៀតនេះដែលសោតាបតមៈលះបង់បានដោយសមុច្ឆេតបហានៈលះដាច់ដោយមិនវិលវិញតោះណាចាកាត់ផ្ដាច់ដោយវិលវិញបហានហ្នឹងគឺកាត់ផ្ដាច់ហើយគឺសាំងមកក៏ឧច្ឆេតៈថាកាត់ផ្ដាច់ដោយល្អណាមិនមានការវិលត្រឡប់មកវិញទេអញ្ចឹងណាអចាំយើងរៀនខ្ពស់យើងមានន័យច្រើនយ៉ាងហ្នឹងទៀតណាយើងដឹងត្រួសត្រួសអញ្ចឹងសោះអឥឡូវយើងមើលតថេកតវុបយុទ្ធចិត្ត4អានេះមិនតអស់អង្គធម៌ញោមណាហើយតោសមូលចិត្ត2ចេតសិក23នេះវាវាអីសាមច្ឆរិយាហេតុវាអញ្ចឹងមកពីខាងលើទៅយកបាត់ហើយអញ្ចឹងណាតោះណាដែលនាំទៅកាន់អបាយភូមិគឺសោតាបតមៈលះបង់បានដោយអំណាចធ្វើឲ្យស្រាលស្ដើងបល័យថាតនុតនុករៈតនុករៈបហានៈណាតនុករៈបហានៈអានមើលតនុករៈបហានៈតនុករៈបហានៈតនុករៈតនុករៈបហានៈចាអានោះវាស្រាលស្ដើងណាអញ្ចឹងនេះលោកហេតុឲ្យលោកប្រាប់យើងចូលលោកយ៉ាងបញ្ជាក់ថាចេះទិដ្ឋិកតាវុបយុទ្ធចិត្ត4តោសមូលចិត្ត2ហើយចិត្តសឹក23ហ្នឹងប៉ុន្តែវាផងនេះអានេះគឺលះហើយណាដែលនាំទៅកាន់អបាយភូមិហ្នឹងគឺសោតាបតមៈលះបង់ធ្វើឲ្យស្រាលស្ដើងនិយាយសួរស្ដាប់មិនបានសមុឆេតអញ្ចឹងបានសោតាបានបកលលោកអត់ទៅអបាយទៀតទេតោះណាលោកគ្រូអញ្ចឹងតកតងនឹងអកុសលនៅក្នុងតោសៈនៅក្នុងទិដ្ឋិកតាវុបយុទ្ធហ្នឹងដែលនាំទៅកាន់អបាយហ្នឹងតោសៈនៅសោតាបានបកលហ្នឹងគឺលោកបានធ្វើឲ្យស្រាលស្ដើងយល់ទេចាអញ្ចឹងអង្គធម៌មាន2ហ្នឹងណាអាហ្នឹងយើងត្រូវទិញណាសួរពេលប្រឡងញោមណាព្រោះហ្នឹងទៅតេកៈមួយហ្នឹងទៀតក៏ខ្ញុំយកដែរអញ្ចឹងណាសប្រាប់មុនណាចាប្រចាំខ្ញុំឲ្យសំណួរណាឲ្យឲ្យញញោមសិក្សាចាប្រយ័ត្នតែឲ្យសំណួរចំចំហើយសេមកើតទៀតនឹងធ្វើ ចាតើឥឡូវបន្តទៀតណាឥឡូវតាអញ្ចឹងតថេកតវពយុទ្ធចិត្ត4ហើយតោសបូលចិត្ត2នេះហើយចិត្តសឹកប៉ុណ្ណឹងវាអ៊ីសមចរិយៈដែលនាំទៅកាន់អបាយហ្នឹងសោតាធ្វើឲ្យស្រាស្ដើងនិយាយសួរស្ដាប់អានេះគឺសមុឆេតតើណាញោមប៉ុន្តែតថេ4ហើយនឹងនេះអានេះគាត់ធ្វើឲ្យស្រាស្ដើងឯងអត់ដាច់ទេតើណាញោមតើណាចានិយាយលោកបញ្ជាក់អញ្ចឹងណាអចឹងអស់ហើយប៉ុណ្ណឹងឥឡូវយើងសរុបសរុបអង្គធោ2នឹងចូលគ្នាបានអីខ្លះនេះខាងលើមិនតថេកត34អង្ក្រមិនវប4ហើយតោសៈ2ហើយវិជ័យកឆា1មែនទេដែលយើងនិយាយមកវិញបោកចូលគ្នាហ្មងចាអញ្ចឹងយើងចូលគ្នាទាំងអស់គឺវិញ្ញាណខណ្ឌមែនទេហើយចិត្តសឹក27ខណ្ឌ3ដែរមកតោះណាអញ្ចឹងនេះខ្វាយគេខ្វះឧត្តចៈសម្ពយុទ្ធចិត្ត1មែនទេអញ្ចឹងយើងមិញយើងបោកហោហែមកមិនបានយេហ៎អាទី1មិនបានអានេះនេះមែនទេអាទី2មិនចេះអង្គធោតោះណាលោកគ្រូហើយតោសៈ2ចេះលោកនិយាយមកប៉ុណ្ណឹងនៅខ្វះកន្លែងនេះមួយអត់មាននេះតោះណាព្រមទេហើយនេះ4បូក4ហើយ2ហើយ1ព្រមអត់នេះអសេគាត់ខ្ញុំសរុបដល់យើងឃើញវែងអញ្ចឹងមិនយើងយើងឆ្លាតនេះក៏លោកអសេថាតិថេកត34យើងយក4ហ្នឹងមកមួយមកណាអានេះមិនតិថេកត4យក4មកមួយទៀតតោះណាញោមអានេះមិនតោសៈ2អានេះមិនចេកឆា1យើងដើរស្រង់ខ្ញុំវិញទាំងអស់មកព្រមទេចាអញ្ចឹងដល់គឺជាអង្គធម៌របស់យើងណាចាឥឡូវនេះបានអាយតនាបាន2នេះពួកចិត្តទាំងអស់ជាមនីចេតនាមែនទេអាហ្នឹងមកយើងសេថាអកុសលចិត្ត11វាឧត្តចសម្ពយុទ្ធចិត្ត1ក៏ត្រូវដែរគាត់ខ្ញុំសេអញ្ចឹងឲ្យញញស្រួលយល់ណាស្រួលមើលអញ្ចឹងណាហើយចេតសិកជាធម្មាហើយធាតុក៏2ដែរនៅក្នុងអកុសលវាជាមនោវិញ្ញាណធាតុមានបាហេតុការណ៍អត់ផងមែនទេញញណាចាអញ្ចឹងធាតុបាន2ដែរដល់សច្ចៈសច្ចៈបានបានញមើលនេះ27យើងចែកជា2 26វាលោភៈព្រោះនៅក្នុងអកុសលនេះយើងយើងកំពុងរៀននៅក្នុងអសំតោនៅក្នុងលោភៈមែនទេចាអញ្ចឹងនេះលោភៈអញ្ចឹងខ្ញុំសេនេះអកុសល11នេះខ្ញុំចាប់ផ្ដើមសរុបចូលគ្នាទាំងអស់មិន11មែនទេញញចាអញ្ចឹង11វាឧត្តចសម្យុទ្ធចិត្ត1ណាអានេះมันយើងយើងរៀនឲ្យมันហៅថាឧត្តចសម្ពយុទ្ធតែមែនទេញញោមនេះវានឹងចោលមកណាព្រោះនឹងអត់មានទេតោះណាញញោមណាចាអញ្ចឹងតបោកទាំងអស់ឃើញអីគេអកុសល11វាឧត្តចសម្ពយុទ្ធចិត្ត1ហើយចិត្ត26វាលោភៈជាទុក្ខសច្ចៈលោភៈជាសមុទយសច្ចៈអញ្ចឹងសច្ចៈបានតែ2ហ្នឹងឯណាចាឥឡូវយើងចូលទុតិយបទណា